ជំរាបសួរបាទជំរាបសួរដល់បងប្អូនទាំងអស់គ្នាបាទជំរាបសួរដល់បងប្អូនទាំងអស់គ្នាបាទតែយើងក៏យើងមិនភ្លេចដូចគ្នាពីបាទចង់រោចចង់រោចជំរងសេវាកម្មបណ្ដាញទូរស័ព្ទណាដែលល្អបំផុតនៅកម្ពុជានោះទេបាទកុំភ្លេចដូរមកប្រើសេខាបណ្ដាបាទដោយសេខាងមកជួនជាមួយនឹងសេវាកម្មនឹងបណ្ដាញសេវាល្អបំផុត ហើយក៏ដូចជាបបិសោធន៍នៃការលេងហ្គេមដល់ល្អបំផុតនៅប្រទេសកម្ពុជាផងដែរហើយមានការទទួលស្គាល់ពី Open Signal ទៀតបាទលោកមែនតើហើយកំភ្លេចជាមួយនឹងការឡាយដាក់ស៊ីហ្វទៅលើ Page Play ហ្គេមទាំងអស់គ្នាដែលឥឡូវមានការឡាយស្ទ្រីមផងដែរបាទចឹងបាទបីទទួលបានអ្វីដែរថ្មីនិងប្លែកៗក្នុងវិស័យ Sport របស់ Paragon ដាក់មកបិទប្រវកស្មាច់ឆៅមែនខ្ញុំបិទហ្អេអូបាទហេរ៉ូនឹងទូចញយបាទទូចញយញយលឿនមែនតើប្រកែកកែកកែកហ្នឹងបាទប្រកែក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 
VR អូខ្ញុំស្ដាប់យល់ហើយ VR អូខ្ជូម៉ែទៅស្ដាប់យល់ប្រហែលថ្ងៃហើយបាទអីតែដៃឮអូខ្ជូឮអូខ្ជូក៏ទុយបាទតាដំបងអាក្បាលដំបងអូខ្ជូបាទស្ដាប់យល់ហើយអ៊ីម៉ូតអីគេបាទស្ដាយតុក្កតាប៉ុន្តែយ៉ាងម៉េចដែរមីនីត្រាក្នុងកំពុងចូលក្លុកទៅលើតេជាខ្លាំងតែនតេជាអញនឹងយកបានបើដែរទេបើយកបានបើមកវិញមើលមកយកតែម្ដងបាទបើឈាមនឹងសតអូយកបានតិចដែរដូចអត់គេមានស្មៃយកໄວវិញដូចខ្ញុំបានយាយចាក់តិចតិចໄວយកតែម្ដងទៅលើអ៊ីម៉ូជីអេឬអាយជុំការ flick ចេញផងដែរមកការចេះស្លូមការបុកតាមយកតែម្ដងចុះអីយ៉ាបាទចាំមិនគាត់ដល់នេះគ្នាគាត់គ្មានទីមេគ្រប់គ្រាន់ក្នុងការស៊ីមេគ្រានេះទេណែបាទរត់ថែទៅក្រោមសាច់បងធំ single នៅនឹងដូចគ្នាផងដែរចាំមើលសកហើយនឹង gang ដែលបងអលីហ្គេមនេះបានដែរឬទេបាទចឹងឡែនទាំង3មានដំណឹងខាងលើចែកដាជាមួយនឹងរុនដូចគ្នាផងដែរដែល Roger ប៉ះគ្នាជាមួយ Espreda កដាមេកទាំងពីរជួបគ្នាឆាងអឺតិចគ្នាឆាងអឺជាមួយនឹងCyclop ក្រុមដាក់ក្បាច់បាទអីតែយ៉ាងមិនដែរខាងក្រោម single កំពុងគ្រោះថ្នាក់មកការកាច់ប្រែដើម្បីធ្វើការដកថយសិនផងដែរបាទក្រុមការងារទាំងពីរព្យាយាមក្នុងការលេខ save បាទដោយសារលេខ4អត់មានលុយទេបាទយ៉ាងម៉េចដែរខាងលើលោឈាមខ្លាំងមែនទេរុនអាចថយបានដែរទេប៉ុន្តែមានការកន្លងចូលទៅដល់ invest ជាមួយនឹងចាងក៏លោចាងក៏លោទៅតាមម្ដងបាទចូលទៅចាងក៏លើនេះដែលចា level 5ហីបាទច្រើនដែរ level រះអទី clear minion យកតាមម្ដងពី mini tra ប៉ុន្តែក្នុងនេះយ៉ាងម៉េចដែរមានការគប់ជាមួយនឹង i frog មួយអេស្ដាយចាគប់ i frog មិនហីកកកែបាទបាទមិនដែរគប់កែកាប់បើកអាទីវាយមួយស្មៃយកតែម្ដងទៅលើ baby night ប៉ុន្តែមានការលោចេញទៅវិញផងដែរពីដូចគ្នាបាទមួយមនុស្សកាន់តែច្រើនកាន់តែសบายសុខភាពមួយទៀតកាន់តែទីនៅខាងលើចាក់អាទីវាយលើ Wendy យកតែម្ដងប៉ុន្តែមានការអន្តរាគមចូលមក too late បាត់ទៅហើយពី emoji ឬ IQ មានដាក់ web please ទៅវិញទៅមកដូចគ្នាទៀតបាទ good game web please ទៅវិញទៅមកសំក្រៀមទឹកចិត្តតែដាក់ទី1 3នាទីស្រស់ញញឹមតែម្ដងទើបតែដឹកមកដល់ភ្លាមភ្លាមពីកំពង់សោមគឺឡាក់សមុទ្រយ៉ាចាំមើលតាមរើបាននៅកន្លែងបានសមុទ្រហ្នឹងណាស៊ីបានដែរទេចឹងបាទជាមួយនឹងកម្រង second for you កម្រងតែវេវេបែបលេងរហូតចឹងបាទជាប់ដល់ចុចផ្កាយប្រព័ន្ធទ្រុងជ្រូកបាទក្នុងនេះមានការអន្តរាគមវាយជាមួយនឹងដាវ 3D យកតាមក្នុងអេស្ដាយចាំងដាវ 3D វាយបាទយ៉ាងមិនដែរដាវយកបានដែរទេជាមួយនឹង dinosaur អូបាទយកបានបានហើយបាទចាប៊ូការលោតវាយយកតែម្ដងទៅលើ baby night ប៉ុន្តែក្នុងនេះអាចមានបញ្ហាមកដែរបាញ់សបាយចុច web play យកទេបាទវាយគ្នាបើកអាទីវាយមួយស្មើយកតែម្ដងទៅលើ baby night ក្នុងនេះក៏បើកអាទី auto តែឥឡូវ early game web មកបាទស្រូជាមួយនឹងឈៀនតែចាមកដូចគ្នាចូលចាក់វាយទៅលើ bin យកតែម្ដងការបើក spam law មកដែរការដេញវាយចាក់អាទីមួយពោប៉ាំងញោកបាទបាទ web play ទៀតងងទៅ web play ទៅមកម្លៀនដងទាំង fan club ដែលមកក៏ដូច see you soon បាទលោកជន់អាទីវាយលើអរុនយកតែម្ដងយ៉ាងម៉េចដែរវាយលើកំរាមមកក្រោម web play វិញអត់ទេអឺបាទ web play ទៅមកបាទมันបានអីទេបាទសំខាន់ទឹកដៃក្នុងការវាយគ្នានេះគ្នាបាទចឹងនិយាយទៅមើលអាយធីបបកគាត់អូពីការក្លុកឈ្មោះ Red បងផងដែរពីការសឡែនមានតែកាច់ប្រែតមួយផងដែរពី Single កំពុងចាំវត្តមានរបស់ Team ចូលមកជួយផងដែរប៉ុន្តែ Red បងនៅដៃធ្វើការ Take បានសឡែនយកតែម្ដងលីសឡែនទាំង4 Stack ក៏បានហើយចាទីយកតែម្ដងទៅធ្វើការ
ាផ្លោះលបងចេញតបាត់ផងដែរលោកជន់អាទីវាយទៅលើជន់យកតែដល់តែក្រានេះកំពុងរះអាទីបាទចាឲ្យមីក្រូធ្នាក់បងដែរមកការរះប៉ុន្តែផារកោឈីមកការរងឲ្យផងដែរបាទយ៉ាជាមួយនឹងការកាច់ចង្កេះដតុនរបស់ដេចាបាទអំបញ្ញមីនេះប្រលឹងចង់សក់តែមកចាក់តែម្ដង single អាចនឹងដាច់ដេចាបាទជាមួយនឹងការមកក្លុក red របស់ក្លែងស្មៃដោយបាញ់នេះស្មៃតាណាគ្នាបងមកក្លោស្មៃអមកតែមកតែគាត់បោះចូលតែ single នេះគ្នា defend បើខំជាប់ពីនឹងបានមកគេវិញតែគាត់សុដាយយត់បាននេះគ្នាបាទយ៉ាអញ្ចឹងអឺខំមកវិញ fighting fine line នេះយកតែម្ដង air emoji error xqc យកក្នុងការកុំកែមួយជាប់ alt របស់ paragon ញ៉ៃញ៉ៃខ្លាំងតែមកការ slice skill មួយបាក់ alt ដកថយចន់ឈាមក្នុងការតាមខ្លាំងតែតែចាយយ៉ាងមិនដែរឃើញវត្តមានរបស់ bin ការចាក់អូពេញវាយយកតែម្ដងចូល spam លើងប៉ុន្តែក្នុងខាងក្នុងនឹងការប្រវល់ alt 1ដើម្បីការពារជាមួយនឹង bin ដើម្បីឲ្យដកថយដូចគ្នាទៅធ្វើការលើកមកវិញដូចគ្នានៅក្នុងពេល4 second ទៀតតែប៉ុណ្ណោះខាងលើបែរគ្នាយកតែម្ដង2ទៅ1យ៉ាងមិនដែរ bendy អញទុកចោលដែរទេឈីយកក្នុងការតែឈាមវាយលើ bendy ណៃមកកវី2កវីយ៉ាងមិនដែរអេក៏គ្រប់សុភៅហោះចូលជាមួយនឹង paragon ក៏ដូចជា bendy ណៃដូចគ្នាបាទដាក់មកជាមួយនឹង item cop ដែលសិតជា itembest early game item នេះមកដែរយ៉ាអញ្ចឹងដាក់ក៏កាត់មកដូចជាដាក់ទី2មានអាណាអាចបើកឆាកបានមិនដាក់បានព្រៀបព្រៀបទេមើល map ស៊ីស៊ូដូចជាត្រូវការពេលវេលាមួយចំនួនក្នុងការចាំបាទ maximum តាំងពីអ៊ឺហ្គេមនេះឲ្យរត់របស់ Q អូដោយសារតែនេះបានក៏លួចក្រហមគេអើលួច Q គេបាទយ៉ាបាទដោយសារតែដាក់ចាលួច Q គេឲ្យរត់យក Q មួយព្រៀបព្រៀបតែម្ដងបាទចាំបាត់ Q មួយសម្រាប់ single បាត់បាទគឺសោតបាក់ខំនេះគ្នាចឹងដាក់មួយនេះ3បើតូននឹងបើវាយឬក៏មិនវាយបាទដែលរ៉ូឌីមេកដ៏សំខាន់អត់មកទេគឺជាមួយនឹង Hellcat ដែលលេងដោយ single ចឹងទី fight ដាក់ខាងលើនេះ 100% គឺអត់វាយទេគឺប្រហែលជាប្រឡែងឲ្យស៊ីស៊ូយកហើយបាទសារតែចាញ់គេបុកចានចំទៅលើ Vending ការកុំកែមួយចូលទៅខាងក្នុងផងដែរអត់តការវាយនោះទេតែការកាច់បរាយផងដែរខាងក្រោមសៀរុនបាននោះទេដកថយបានទៅហើយតែធោះធោះឲ្យបាត់បងផងដែរធោះធោះបាត់បងបាត់ទៅហើយវេទីអានមីក្រូតាមផងដែរមានការដឹកតាមបើបើជំនាល់ទីតែចាយយកតែម្ដងគ្រូឈាមបើតែនៅចាយយកតែម្ដងចាយយកចាយយកបើអត់ទីជន់មួយតែជួយស្គីតអូស្គីតអូឡើងឈាមសមិនតាន់នោះទេនៅតែអាចដាច់ទឹកក្នុងក្រែតយកតែម្ដងអូតែចាចាក់បីយកហ្វ្រីស្តាយបើតែផារ៉ាហ្គនជាអ្នកឃីលបាទកាប់ស្រីមែនតែននិយាយទៅមិញគឺមាន energy ដើរបកាត់4ដាំនៅនឹងតែរសា animation របស់យើងអារឹងមកឃើញនេះគ្នាតែអ្វីដែលសំខាន់មិញគឺខ្ញុំអត់ក្បាច់ដើររេរាំបាទ dancing solo ប៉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 អូចាក់ដើរ Hollywood ចឹងបាទកាប់ស្រីមែនតែនបាទបាទមិនដែរដៃលឿនលឿននេះនេះជួយចាប់អាទី1ហើយឈាមសតែអាចនឹងគ្រោះថ្នាក់បងដែរ3ទៅ1ចាក់ចំជាមួយនឹង threat វាយយកតែម្ដងវារុនធ្វើការ hustle បាត់ទៅហើយបាទបាទអូសរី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 បាទយ៉ាងមិនដែរទៀះយក4 stack ទូមក blink slam យកបាត់ទៅហើយក្នុងនេះតែចាំការ out ទី1ចាក់យកតែម្ដងការកែប្រែ single ឲ្យបានបងជីវិតពុកដែរបាត់បងជីវិតយកតែម្ដង good game fair play ទឹកខ្លាំងតែតែក្នុងនេះការជាប់ stun តែឈូមិញបុកជាងណារុនយ៉ាអូមកទីរៃផាក៏ពងសុបាយទីគ្នាចឹងនាំមុខដល់តែ 3k goal តែ 2k ទេចំណាសតែនាំមក6ទុននឹង1ជាមួយនឹងការបិទមកគ្នាតាមនៅទៅលើ fan club demon បាទយ៉ាងមិនដែរមានការបើក spell ឈាមបាទបើក spell លោកបើក alt វាយយកតែនៅវាយបីម្នាក់ឯដល់ទេបាទនិយាយទៅថាបូសគឺជា one of the king of the fighter តែម្ដងនេះជា one of the bestTank fighter ក្នុង game នេះដែរចឹង break top up ជាមួយនឹងកម្រង set card for you ជួយផ្កាយ 5,000 ត្រង់ជ្រូកដើម្បី top up កម្រងអ៊ីនធឺណិតរយៈពេលវែងចុះ3ដងថែមម្ដងជួយផ្កាយ 5,000 ត្រង់ជ្រូកអាចរើសជាមួយនឹងម៉ឺនុយបាននេះដែរបាទបាទដោយអត់មានអាកេឆ្នៃធៀបផ្លាច់ផ្លាច់នេះផងដែរជាមួយហើយធៀបដែរត្រូវជាមួយ hero របស់គាត់បាទធម្មតាធម្មតា have fun DJ នេះដែរហើយអរុនហើយអតេអឺច្រឡំដែរអរុនច្រឡំចូលមកតែតែតែចាបាទលុយច្រើនមែនតើហេយ៉ាបាទកាប់ស្រីមែនតើបើបើអាទីចាប់ជាប់ទៅលើ emoji error IQ បាត់ហើយខាងលើម្នាក់ឯងតែម្ដងផេនទីដល់ឈាមសអត់ទៅទេតែក្នុងនេះធូធនដែរយកបានក្រុមការងាររបស់ខាងទីផេនក្លបដេម៉ុនតែបាទទីដាច់ក្នុងបងយកតែម្ដងបាក់សំដុំឲ្យមើលមួយទៀតបាទតែមានរំដល់ see you soon គាត់ឈ្នះគេជាមួយនឹងកដាជាក្រុមរហូតតែម្ដងអញ្ចឹងគាត់សហការគ្នាជាក្រុមយើងចាំមើល fan club demon បាន why team fight ជាមួយ see you soon ដែរទេខ្ញុំចាំមើលការ perform ជាក្រុមរបស់ fan club demon ខ្លាំងមែនតើនេះសារថាគាត់អាងគាត់មាន haircut លេងម្តងដំបូងfighter ដល់តាំងពីគឺ bin si ហើយ win ding នឹងចូលទៅប៉ៅនៅក្នុង middle game មានឆាំងអឺតាមបាល់ទីពីក្រោយនេះគ្នាផងដែរជាមួយមានរូបភាពការឡើងដែរជាផ្សេងការលេង link របស់ Decha គឺពិតជាស្តាំងមែនតើណា fight man Decha ប៉ៅចូលខ្វាច់យកតែម្ដងក្បាល់អាទី1ចប់ពីរប៉ុន្តែ skip បាល់ក៏នៅតែធ្វើ hustle បាត់លើ emoji error IQ មានកាច់អាទី1 counter ជាមួយនឹងអាទី mini trade គ្នាប៉ុន្តែ single នៅតែធ្វើ
ស្លេបបានទៅលើផោរកាផារកនមកដែរបាទបេនមកហើយក្នុងនេះ blue bird អាច take បានដែរទេគណៈពេលមានការបើកអត់ទីវាយយកតែម្ដងពេលពីណៃក៏ដូចជាការគប់កងចាក់លោវត្តម្ដាយម្ដាយហត់ទីលោជំនាបតែស្លេបអូលឺឆោលឺសសសបាយស្លេបឆ្លាប់លឺសសមួយបេននៅតែអាចខើហាហាស្លេបបានទៅលើដេជាមកដែរបតែក្រៅហាស្លេបបានដូចគ្នាបតែ blue bird នៅតែអាចធ្វើការ take បានពីបេពីណៃអូហូបាទនិយាយពេលក្រោយស្លេបនេះធ្លាក់ម្នាក់ម្ខាងថ្មតែមកហេងមកប៉ាំងធ្លាក់ខាងតែមួយបាទរួមខាងគ្នាពេលហ្នឹងគឺទៅហើយបាទចនឈ្មោះចនចនស៊ីណាបង្ហាញសាច់ដុំឲ្យមើលទេបាទចនចាំងកលស៊ីណាបាទអូឈ្មោះមើលហ្គេមមួយនេះយ៉ាងមិនដែរបាទមានអារម្មណ៍ថា fan club demon តបដៃបាន2 kill មកវិញជាផ្សេងការ lock ទៅលើដេចាបានមកគ្នាដែរដេចាថ្ងៃនេះគឺ performing ល្អមើលមែនតើបាទជាមួយនឹងការ perform ច្បាស់ជាមួយនឹងការ control បើជាមួយនឹងការ perform ជាមួយ hero throw damage ក្នុង team fight ជាផ្សេងការ control energy ដើមបួតដើមរបស់គាត់គឺបច្ចុប្បន្នឈ្មោះនឹង100ទុក Hero Link មកឲ្យយើងទស្សនាតែអញ្ចឹងមាន Hero មួយដែលត្រូវដាក់មក Rosie Barbecue របស់ខ្លួនឯងបានបើសិនអាច Rosie Barbecue គេទៀតបាត់ Barbecue មួយគឺបាត់កម្លាំងមហាសាលរបស់ League តែម្ដងហើយក៏ដូចជាត្រូវបញ្ជា Hero នឹងឲ្យ start ដូចគ្នា Hero នេះបើសិនជា Challenge គឺជា Hero ដែល Wipe គេ free តែម្ដងបាទ Wipe គេ free មក Hero Link នឹងបាទ Wipe free តែម្ដងតែមិនដែរលោទី1បាទលោទី1អាចបានទៅលើណាគេបងដែរយើងចង់ទស្សនាអ្នកគ្នាបាទបាទឡទី1បើកឆាតឲ្យ see you soon ចូលទៅពត់បណ្ដាបណ្ដាកង្ខមអាលីឈ្មោះនឹងចៃដាបាច់មើលក្បាលនេះគ្នាកំពុងតែតេសតាមគ្នាលេងទៅវិញទៅមកបាទតែ4ស្មើខាងលើអ្នកដែលចាញ់នឹងអស់ឡតអ្នកដែលឈ្នះនឹងបានឡតទី1នេះខ្ញុំតែតែមកចេតនារបស់ Funclub Demon អត់បាយទេណាបាទឡតចូលបានបាត់ហើយឈ្មោះឡតទី1បានទៅលើដេចាថាកាហាសលេបានឈ្មោះឡតផងណាយា Funclub Demon ដឹងគេតែម្នាក់គ្នាក្លែកទៅ single single game នេះគឺពិបាក rock kill មែនតើនេះថាតែសមាជិកស៊ីស៊ូ3អ្នក purify ទាំង3ម្ដងតែថា hero tan ហើយ roger គាត់ទៅផែកឡាមកតាន់ហើយគាត់ដាក់មកតង់អត់ដាច់ទេដៃវិញមិញចាក់បាទ baby night តាន់មែនតើតែម្ដងហើយក៏មានជាមួយនឹង frozen ទៅតិចម្ដងទៀតផនកាផារកនតាន់ហើយមានអាបើកអា skill គេសល់លេងហើយគាត់លូតមកដាច់ពាក់កណ្ដាលដាច់លើសពាក់កណ្ដាលឈាមទៀតតាំងតាលូតមកមកតាំងដាច់ដាច់វិញហើយបាទអូបាយបាទតែចាពងហឡូថោះសំាយខ្លាំងតែរិកកឌឺពីអរ៉ុនមកដែរឌឺទៅលើមានស៊ីតាមដងមានស៊ីជាមួយនឹងអរ៉ុនស្ដេចឌឺដូចគ្នាអត់ទៅអូហ៊ូហ៊ូស្ដេចឌឺដូចគ្នាបាទមិញវាយចាញ់សិស្សច្បងគេសោះហ្នឹងបាទមែនតែតែម្ដងបាទមិនដែរញាក់ចោលដាក់គ្នាទៅវិញទៅមកទៅវិញទៅមកដូចគ្នាផងដែរបាទឌឺគ្នាខ្លាំងមែនតែប៉ុន្តែខាងក្នុងនេះយ៉ាងមិនដែរមកអឺចាក់ចលោទៀតបាទតែចាវិញហ៎ខ្ញុំមិនដែរឡូតមកខាងក្រោមតែតែចាចូលចាក់អត់ទីចូលតែម្ដងវាយទៅលើវេតនេះប៉ុន្តែមិនដែរធ្វើការឈូស្គីលដើម្បីធ្វើការដកថយផងដែរចូលចាក់ទៀតអូអូអូចាក់បីទៀតប៉ុន្តែកំពុងឡូតកំពុងធ្វើការវាយជាមួយធីស្រីសេរីនៅខាងក្រោមមកដែរធីស្រីខាងក្រោមបាត់បង់បាត់ហើយការជិះប្រូសែនបើកអត់ទីល្អមែនតែពីបីវិនាយប៉ុន្តែក្នុងនេះឡូតចូលវាយជាមួយនឹងបេះយកតែម្ដងស្រូអត់ដល់វាយជាមួយនឹងបេះនោះទេវាយជាមួយធរេនៅទី3នៅកណ្ដាលមកដែរប៉ុន្តែជាមានការកាច់ប្រែដេញវាយយកតែម្ដងទៅលើប៉ារ៉ាហ្គនគុំយូយល្បីហ៎វាយមួយសិនបាទយ៉ាងមិនដែរទួយដើម្បីតោក្បីបតាដើរតាំង្បីទេបាទអរ៉ុនមកជួយមេបានហើយបតាបានក៏ទៅតែធ្វើការស្គីលគេបានចាក់អត់អីវាយយកតែម្ដងអេមជីអេរអៃគ្រូក៏បានបងជីវិតដូចគ្នាបាទបាត់ម្នាក់មួយតបងគេពីមីនីត្រាបតាអរ៉ុនទ្រីកអេអរ៉ុនមិញមកកណ្ដាលមកវាយបានល្អមែនទែនកៅវាយ back step វាយបានសមាជិកទាំងពីររបស់ Fight Club Demon នេះគ្នាដែលមិនអាចថយបានដូចជា Win Wendy Tan បតាដែលសារតែរ៉ូឌីមេកទាំងពីរមកគាត់មិនចេញទេគឺវាយតែរ៉ូឌីមេកទាំងពីរចោលតែគ្នាដែរចេញណាមិញមិញបាត់បាច់5 kill ប៉ុន្តែគាត់ទទួលបានជាមួយនឹងការបដាច់ប្រទីយក្តារហើយនឹងក្រោមដើម្បីសមាជិក Fan Club Demon ពិបាកនៅក្នុងការទៅប្រទីយនេះគ្នាដែរស៊ីស៊ូនៅមុខ Early Game ទីរាយដែលជាក្រុមមួយដែរបាទមិនអាចមើលរំលងនេះគ្នាមកដល់វគ្គការប្រកួតលេខ3លេខ4នេះចេះដូចបាននិយាយអ្នកនៅតែគ្រប់គ្រងក្រុមស៊ីស៊ូ Sticker បៃដងនៅដែរបាទ Fan Club Demon Sticker Wow ទីគ្នាជាមើល Sticker ក្រុមណាទទួលបានច្រើនជាងបាទសម្រាប់ការគ្រប់គ្រងទៅលើធីមទាំងពីរចឹងចូលមកដល់ game ពួកគាត់ចាប់ដាំឆ្នៃអាយធីមពេញហ្នឹងហើយអាណិតជិះគេគឺ single game នេះបាទចាញ់ទេ purify 3 hero តែម្ដងដូចគ្នាមកដែរបាទគឺអត់មាន hero lock ទីទៅ hero lock សាច់ចាញ់ purify អាកៃ hacker សាច់ចាញ់ purify ចឹងគេយកតែ purify មកអាទីចាដាគ្នាចាញ់ purify ចឹងគេយកតែ purify ម្នាក់មួយម្នាក់មួយមកគឺអត់មានអីធ្វើ game បណ្ដោយបាក់លេងបណ្ដោយបាទនៅក្នុង game នេះផងដែរយ៉ាចឹងចូលមកដល់រោងចាំតឡតទី2នេះស៊ីស៊ូនប្រហែលជារកកន្លែងជុំគ្នាហូរនេះមិនទៀតអេបាទមិនគេយ៉ាងទី1មួយយើងហ្វាន់ក្លាប់លេចចាំស៊ីឡនបាទចាំតឡតទី2គេមកបាយបណ្ដោយតិចអាយូអាផ្សេងមកកន្លែងកែដាក់គ្រឿងខ្លែមកគួយផឹកស៊ីហូរមកឡតអេអេអេអូប្លីមកប្លីមកដល់បាទសាតូបអត់ចង់ទាន់ទៅទៀតដល់មកទៀតនេះប
bà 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 chúng đợt mình là cái này thì mình play play nữa té sao tại này đã bị ai team follow ta tam tụ ăn nó bao quát đại sao tại chơi team này còn thằng ai play bạn chẳng biết skin sang tốt sản phẩm này đã có chỉ play mà đại fan hero nên mới mua và nó cái nông cà bạc quát bao giờ được nhiều đấy và cái nông cà bạc quát này nhưng đọ sang bằng sao bạn sụt rồi vậy đấy đang liền và chạy lọt vô tam đông và vay lọt vô tam đông bây giờ rồi cái đôi chân đây cha vu khả cái nông này nhầm mấy đai vô bán chúng mình đang lo tay tê cái đôi chân công cang gì đó khán thính fan club demon ba cái phong thức ca thì fan cho mình cho nó tê là sao làm mình ca ông cái này diêm hồ hai tàng pi đau đau nằm paragon tàng tròn và paragon chúng mình đang tròn cái phong là căn mê cầu sải tạt ta thêm bạc con đang ăn khăn ông dừng bàn lọc bọt bài chòm hao ơi cô cứu lên mặt khách màu ô bà vô đông thầm ôm nè cô bật bay xanh ta viên viên chẳng thì tiết lọt nâng mặt đó thì chẳng đáy chỉ lọt tiêu mà ta lọt nâng bà ho hay bọc tới bóng thì bay hẳn lời bình bà chẳng bà lọt chạy cách cột bà lọt xa quá à bông quay là ứng xa lánh cả đá phần tay bọc lờ lọt đi lọt chạy quay là ứng bà trộn tờ ấy bà cái bông đại cầm được rồi hả tí chập á tí chuộp bà đà hơi khen khen ông đi xin gó đạch bà đà hơi cái đôi chuyện khen ô tỏ đạch tí xoát đạch gì đó để cha cho chạy vô tạm đấu nhưng mà đang áo tìm hết bà tạm cả đồn skip bia rốn phong tay nhưng mà đà anh quay bàn đà tí cái bông đấu chân chung mà đồ bó tìm hiểu bó tròn khen khen ông đi vô bà chung mà đồ xin gó bà đà hơi cái đôi chuyện emoji ở đây anh chua đằng ba style mà miết bài lên nghe sao nó trâu bay thì thấu mi ấy và victory ba chẳng còn đây khi nào mang tay ba chơi